បាទនេះសកម្មភាពជ្រុកខ្ញុំបានរយៈពេលចូល73ខែគឺខែ20ថ្ងៃជាងហើយគឺឡើងតែ50គីឡូពីពេលព្រឹកព្រលឹមឡើងគឺយើងដាក់អាស៊ីឲ្យស្អាតស្អាតលាងទឹកវាឲ្យស្អាតសំខាន់គឺត្រង់ជ្រុកគឺស្អាតចំណិចជៀសវាងបញ្ហាការកើតជំងឺឆ្លងហ្នឹងហើយមើលទៅគឺទំនងល្អមើលមែនទែនហើយយើងក៏មានសមាជិកថ្មីទៅទៅកើតហ្នឹងហើយសមាជិកថ្មីយើងក៏ទៅទៅកើតបានមួយសម្បុកទៀតតែដោយសារជ្រូកដែលវាមានបញ្ហាសុខភាពពីមុនមកយើងបានជាបាលវាឲ្យជាហើយយើងយកវាមកដើម្បីបង្កាត់ពូជបន្ថែមបញ្ហាជ្រូកដែលដាក់ស្មូលមិនជាប់គឺយើងសម្រាប់ជាបាលវាសិនហ្នឹងហើយសម្រាប់ជាបាលវាគឺដោយសារបញ្ហាការរលាកស្បូនការកូនញឹកញាប់នៃជ្រូកគឺយើងមិនចេះថែរក្សាវានឹងមានបញ្ហារលាកស្បូនហ្នឹងហើយបញ្ហារលាកស្បូនធ្វើឲ្យមេជ្រូកហ្នឹងគឺដាក់ស្មូលមិនជាប់ដាក់ស្មូលរលូតមកវិញដាក់ស្មូលរលូតមកវិញអញ្ចឹងបញ្ហានៃការព្យាបាលគឺយើងឧស្សាហ៍ក្នុងការចាក់ថ្នាំមួយចំនួនដូចជាថ្នាំផ្សះគឺជាថ្នាំអាម៉ុកហ្នឹងហើយជាច្រើនគឺគេតែងថាហៅថាអាម៉ុកហ្នឹងគឺជាថ្នាំផ្សះមេថ្នាំផ្សះសម្រាប់ជ្រូកធ្វើឲ្យជ្រូកយើងហ្នឹងផ្សះពីជំងឺដើម្បីបន្តការរក្សាពូជបន្ថែមទៀតយើងមើលទៅគឺថាល្អល្អសម្រាប់ការរក្សាពូជនេះគឺយើងដាក់ចំណីឲ្យស៊ីគឺយើងលាងទឹកវាសិនហ្នឹងហើយហើយចាំមើលយើងឲ្យមើលនៅមេជ្រូកយើងដែលវាឈឺដាក់ស្មូលមិនជាប់ដាក់ស្មូលរលូតគឺយើងជាបាមកគឺវាបានផលយ៉ាងម៉េចហ្នឹងហើយហើយនេះជ្រូកមេយើងគឺជ្រូកពូជហើយយើងបានព្យាបាលវារួចពីជំងឺគឺថាដាក់ស្មូលចេះតែមិនជាប់ដាក់3 4 5ដងមិនជាប់ហើយវាធ្លាក់តហ្នឹងហើយគឺយើងព្យាបាលវាដោយប្រើថ្នាំផ្សះគឺអាម៉ុកហ្នឹងគឺយើងចាក់ក្នុងមួយសប្តាហ៍គឺយើងចាក់ម្ដងមួយសប្តាហ៍គឺយើងចាក់ម្ដងដើម្បីមានការព្យាបាលវាមានចិត្តផ្សះរបស់វាគឺល្អហើយវាក៏ចាក់ដើមបន្តពូជឡើងវិញដោយមិនមានជំងឺផ្សេងៗហើយមេនេះអីគឺថាមុននឹងវាបានកូនបន្ថែមទៀតគឺដោយសារវាកូន3ទៅ4ដងហើយ4ដងហើយវាចាប់ដើមមានបញ្ហាស្បូនហើយអញ្ចឹងបើយើងមិនយកចិត្តទុកដាក់ក្នុងការថែទាំបញ្ហាបន្តពូជរបស់វាគឺយើងដាក់ស្មូលលែងជាប់ហ្នឹងហើយហើយខ្ញុំតែងតែដាស់រឿយៗថាបើសិនជាអ្នកដែលចិញ្ចឹមជ្រូកមេគឺដោយសារមានបញ្ហាដាក់ស្មូលមិនជាប់បានកូនតិចឬក៏យ៉ាងណាគឺយើងត្រូវតែឧស្សាហ៍ក្នុងមួយសប្តាហ៍គឺយើងចាក់ថ្នាំអាម៉ុកម្ដងដើម្បីបន្តការរលាក់ស្បូននិងខូចនៅមេជីវិតរបស់វាហើយដូចជ្រូកនេះគឺយើងដាក់ស្មូលបានជាប់ដោយសារគ្នាកូនច្រើនកូនច្រើនហើយឡើយកូននេះបានរយៈពេល2ខែ20ថ្ងៃជាងហើយកូនច្រើនគឺយើងមិនរូតក្នុងការដាក់ស្មូលបន្តទេគឺយើងសម្រាក់វាក្នុងរយៈពេល1ខែសិនតែយើងសម្រាក់វាដោយសារយើងជាបាលស្បូនវាឲ្យមានការជាស្អាតស្អាតល្អហើយបានយើងចាប់ដើមដាក់ស្មូលបន្ថែមទៀតហើយឃើញថាគឺយើងដាក់តែម្ដងម្ដងគឺជាប់តែបើសិនជាជ្រូកដែលមានបញ្ហាដាក់ម្ដងមិនជាប់ពីរដងមិនជាប់ព្រោះវាមានបញ្ហាគឺស្បូនហ្នឹងហើយអញ្ចឹងយើងងាកមកចាក់ថ្នាំបង្ការវាឡើងវិញ
ព្យាបាលវាឡើងវិញចាំយើងដាក់វាបន្តពូជបន្ថែមទៀតព្រោះការព្យាបាលវាមិនបានគ្រប់គ្រាន់នឹងហើយគឺធ្វើឲ្យជ្រូកវាខូចដាក់ស្មោលែងជាប់ពេលមានកូនមកតែមានបញ្ហារលូតឬក៏យ៉ាងណាហ្នឹងដោយសារយើងព្យាបាលវាមិនបានគ្រប់គ្រាន់មិនទៅពូនេះគឺទៅប្រកាសដែរទេឥឡូវចាប់ដើមលាងសម្អាតត្រង់វាព្រោះថាយើងខានលាងសម្អាតត្រង់ឲ្យមើលរយៈវាទៅតែសម្រារួចហើយថ្ងៃនេះផងដែរខ្ញុំចាប់ដើមលាងសម្អាតវាឲ្យស្អាតហើយខ្ញុំនឹងចាក់ថ្នាំវាអញ្ចឹងពេលវាទៅប្រកាសនេះគឺយើងចាក់ថ្នាំវាឲ្យបានស្អាតយើងលាងសម្អាតត្រង់វាចាក់ថ្នាំបានស្អាតហើយនេះគឺកាត់វគ្គនេះគឺបានចិត្តមែនទែនបានកូនជាង10ក្បាលទេហ្នឹងហើយឯសារវាមានបញ្ហារលូត2ដងហ្នឹងហើយរលូត2ដងវាចាប់ដើមរលាក់មាត់ស្បូនវារលាក់មាត់ស្បូនរលាក់ស្បូនវាគឺយើងឈប់ដាក់ស្មូលគឺយើងព្យាបាលវាដូចខ្ញុំបានមានប្រសាសន៍ណែនាំលើកមុនហ្នឹងគឺយើងត្រូវឧស្សាហ៍ក្នុងការចាក់ថ្នាំអាម៉ុកការពារហ្នឹងហើយឥឡូវនេះគឺមកលាងសម្អាតវាដោយសារកន្លែងនេះគឺវាកូនទៅប្រកូនចែងគឺខ្ញុំដាក់អង្កាមដាក់អង្កាមឲ្យវាចំនួនត្រង់កុំឲ្យការតាមបបិចបបាច់មានបញ្ហាទៅដល់កូនឥឡូវយើងខានលាងវាយូរឥឡូវថ្ងៃនេះគឺជាថ្ងៃទី3យើងចាប់តាមលាងសម្អាតត្រង់វាស្អាតហ្នឹងហើយកុំឲ្យវាទៅត្រិចហ្នឹងហើយហើយមើលទៅគឺល្អមើលមែនទែនព្រោះយើង